ជាការកត់សម្គាល់របស់ខ្ញុំក្នុងនាមយើងជាអ្នកឆ្លាមមើលសិទ្ធិមនុស្សជាអង្គការមួយដែលធ្វើការងារខាងឆ្លាមមើលការងារសិទ្ធិមនុស្សខ្ញុំបានកត់សម្គាល់ឃើញថានៅក្នុងដំណាក់កាលបច្ចុប្បន្នមានន័យថាដំណាក់កាលចុងក្រោយនេះយើងឃើញមានស្ថានភាពនៃការរដ្ឋបတ်ទៅលើលំហសេរីភាពហ្នឹងកាន់តែចិត្តទៀតទៅបាទមានការរដ្ឋបတ်កាន់តែខ្លាំងទៅនេះមិនមែនទៅលើតែយើងជាអ្នកថារីកថាយើងបានកាត់សម្គាល់រួមទាំងមានជារបាយការណ៍ដែលយើងកន្លងទៅធ្លាប់បានចេញផ្សាយអំពីរបាយការណ៍មួយដែលធ្វើការត្រួតពិនិត្យអំពីការប្រព្រឹត្តនៃសេរីភាពរបស់ប្រជាពលរដ្ឋឬជាសង្គមស៊ីវិលកន្លងមកនេះក្នុងឆ្នាំ2023កន្លងទៅនេះយើងបានសង្កេតឃើញថាស្ថានភាពនៃសេរីភាពនៅក្នុងការពិសេសគឺសេរីភាពក្នុងការបញ្ចេញមតិសេរីភាពក្នុងការជួបជុំនិងសមាគមដែលយើងហៅថាជាសេរីភាពមូលដ្ឋាននេះគឺមានការរឹតចង្អៀតជាងឆ្នាំបើប្រៀបធៀបនឹងឆ្នាំ2022យើងឃើញថាមានការធ្ងន់ធ្ងរជាងឆ្នាំ2022ហើយបើយើងពិនិត្យមើលទៅលើរបាយការណ៍របស់អង្គការអន្តរជាតិមួយចំនួនក៏យើងមានឃើញអំពីការចេញរបាយការណ៍សម្រាប់ឆ្នាំ2023ដែរយើងឃើញមាននៅខាងអង្គការហៅថា Freedom House ហ្នឹងក៏បានចេញជារបាយការណ៍ហើយយើងឃើញរបាយការណ៍ហ្នឹងក៏ស្របគ្នាមានលក្ខណៈបហៈបហែលគ្នាទៅនឹងរបាយការណ៍របស់អង្គការសង្គមស៊ីវិលយើងបានចេញកន្លងទៅនឹងដែរគឺយើងសង្កេតឃើញមានការរឹតបន្តឹងនៅលំហសេរីភាពហ្នឹងកាន់តែខ្លាំងហើយបើយើងកត់សម្គាល់តាមលក្ខណៈមួយគេថាយើងធ្វើការងារជាក់ស្ដែងទៅលើបញ្ហាហ្នឹងតែម្ដងគេថាយើងដឹងគ្នាថាមកដល់ពេលនេះយើងឃើញថាអ្វីត្បិតតែយើងគិតថាមានរដ្ឋាភិបាលអនាគតថ្មីដែលដឹកនាំដោយនាយករដ្ឋមន្ត្រីថ្មីបើយើងគិតមកដល់ពេលនេះរយៈពេលជិតគេហៅថាប្រហែលជាជិត10ខែដែរណាដែលយើងសង្កេតឃើញប្រហែលជាកន្លង8ខែដែរដូច្នេះយើងមើលទៅឃើញថាហាក់បីដូចជាស្ថានភាពសិទ្ធិមនុស្សពិសេសគឺស្ថានភាពនៃសិទ្ធិសេរីភាពជាមូលដ្ឋានហ្នឹងហាក់បីដូចជាមិនមានការដោះស្រាយអីឲ្យបានជាវិជ្ជមានដែលស្របទៅនឹងអ្វីដែលជាការស្នើឡើងរបស់សហគមន៍អន្តរជាតិទេគឺពិសេសគឺថាកន្លងមកនេះគឺមានការស្នើពីសហគមន៍អន្តរជាតិមានខាងសហគមន៍អឺរ៉ុបមានខាងប្រទេសសហរដ្ឋអាមេរិករួមទាំងប្រទេសមួយចំនួនទៀតគេបានស្នើឲ្យរដ្ឋាភិបាលនឹងស្ដារឡើងវិញនៅលំហសេរីភាពមានន័យថាលំហប្រជាធិបតេយ្យដូចជាការបើកឱកាសឲ្យសង្គមស៊ីវិលលំហសង្គមស៊ីវិលឲ្យប្រជាពលរដ្ឋផ្សេងផ្សេងមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិបញ្ចេញយោបល់ដោយគ្មានការភ័យខ្លាចរួមទាំងសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយសកម្មជនសង្គមផ្សេងផ្សេងទៀតដោយឲ្យប្រើប្រាស់សេរីភាពរបស់ពួកគេដោយមិនមានការព្រួយបារម្ភនិងមិនមានការរឹតបន្តឹងប៉ុន្តែបើយើងសង្កេតឃើញការអនុវត្តជាក់ស្ដែងក្នុងរយៈកាលនៃអាណត្តិរដ្ឋាភិបាលថ្មីនេះយើងឃើញថាបញ្ហានៃការប្រើប្រាស់សិទ្ធិសេរីភាពនេះនៅតែជាបញ្ហាប្រឈមនៅឡើយមានន័យថាយើងឃើញមានការរឹតបន្តឹងទៅលើការប្រើប្រាស់នៃសិទ្ធិសេរីភាពដោយឃើញមានសកម្មជនមួយចំនួនរួមមានសកម្មជនសង្គមក៏ដូចជាសកម្មជននយោបាយនិងសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សផ្សេងៗហ្នឹងទទួលរងនឹងការ
ហើយភិតភ័យណាដូចជាមានការរហូតដល់មានអ្នកខ្លះទទួលរងការចាប់ខ្លួនណាអ្នកខ្លះក៏មានការគេចខ្លួនណាជាហោហាយអញ្ចឹងទៅចហាើយនៅក្នុងនឹងដែរយើងក៏ឃើញមានការតាមឃ្លាំមើលណាទៅលើក្រុមអ្នកដែលចេញមុខតវ៉ានៅក្នុងបញ្ហាផ្សេងផ្សេងដូចជាក្រុមសហគមន៍ដីធ្លីដែលគាត់មានបញ្ហាចំនួនដីធ្លីផ្សេងផ្សេងហ្នឹងឃើញថានៅពេលដែលពួកគាត់ចេញមុខមកតវ៉ាគៀងគរគ្នាប្រមូលផ្ដុំគ្នាតវ៉ារួមទាំងសហជីពកម្មករអីផ្សេងផ្សេងហ្នឹងយើងឃើញថាមានការតាមឃ្លាំមើលណាឬក៏រារាំងមានកន្លែងខ្លះរហូតដល់រារាំងពីសំណាក់អាជ្ញាធរនៅតាមមូលដ្ឋានមួយចំនួននឹងថែមទៀតផងចឹងយើងរួមទាំងសកម្មភាពរបស់អង្គការសង្គមស៊ីវិលមួយចំនួននៅតាមមូលដ្ឋានក៏ដូចគ្នាដែរគឺថាអាជ្ញាធរនៅតាមមូលដ្ឋានមួយចំនួននៅតែមានការរឹតបន្តឹងទៅលើសកម្មភាពរបស់អង្គការសង្គមស៊ីវិលដែលធ្វើការងារពិសេសគឺអង្គការដែលធ្វើការលើវិស័យសិទ្ធិមនុស្សវិស័យច្បាប់វិស័យលើកម្ពុជាប្រជាធិបតេយ្យផ្សេងៗហ្នឹងគឺថានៅតែស្ថិតក្នុងការឃ្លាំមើលពីសំណាក់អាជ្ញាធរហើយនៅតែអាជ្ញាធរមួយចំនួននៅតែបង្ខំឬក៏ដាក់បញ្សម្ពាធឲ្យក្រុមអ្នកដែលធ្វើសកម្មភាពទាំងអស់ហ្នឹងទៅសុំច្បាប់អនុញ្ញាតឬក៏ទៅសុំការអនុញ្ញាតផ្សេងផ្សេងបើទោះបីច្បាប់លិខិតបទដ្ឋានគតិយុត្តដែលស្ងហាផ្ទៃបានចេញហើយក៏ដោយថាឲ្យអង្គការសង្គមស៊ីវិលឬក៏សមាគមដែលបានចុះបញ្ជីត្រឹមត្រូវដោយស្ងហាផ្ទៃហ្នឹងមានសិទ្ធិនៅក្នុងការធ្វើសកម្មភាពដោយមិនបាច់ជូនដំណឹងមិនបាច់អីហ្នឹងប៉ុន្តែការអនុវត្តជាក់ស្ដែងនៅតាមមូលដ្ឋានមួយចំនួននេះខ្ញុំសូមលើកនៅមូលដ្ឋានមួយចំនួនទេមិនទាំងអស់ទេណាគឺថានៅតែមានការអនុវត្តខុសផ្ទុយអំពីអ្វីដែលជាលិខិតបទដ្ឋានគតិយុត្តដែលចេញដោយស្ងហាផ្ទៃអញ្ចឹងទាំងអស់នេះជារួមមកវិញខ្ញុំសង្កេតឃើញថាស្ថានភាពចុងក្រោយនេះកថាតកតទៅនឹងលំហសេរីភាពលំហសិទ្ធិនៅក្នុងការបញ្ចេញមតិក្នុងការជួបជុំសមាគមនេះគឺថានៅតែជាបញ្ហារដ្ឋបတ်នៅឡើយបាទ